ពលរដ្ឋអ៊ីស្រាអែលបានចាប់ផ្តើមបញ្ចុះសពអ្នកស្លាប់រួមទាំងបរិសុទ្ធម្នាក់នេះដែលត្រូវបានសម្លាប់ក្នុងពេលប្រយុទ្ធគ្នានៅតំបន់បឺរីក្នុងប្រទេសអ៊ីស្រាអែលប៉ែកខាងត្បូងរដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken ចំណាយពេលមួយថ្ងៃនៅអ៊ីស្រាអែលជួបជាមួយមន្ត្រីកម្ពុជារួមទាំងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោក Benjamin Netanyahu ផងនិងជួបពលរដ្ឋអ៊ីស្រាអែលដែលយំសោកចំពោះការបាត់បង់ជីវិតមនុស្សជាទីស្រឡាញ់របស់ពួកគេផងដែរលោក Blinken ថាលោកមកអ៊ីស្រាអែលនេះមិនមែនគ្រាន់តែក្នុងនាមជាអ្នកការទូតអាមេរិកប៉ុណ្ណោះទេគឺក្នុងនាមជាជនជាតិ Swiss ជាឪពុកនិងជាប្តីម្នាក់ផងដែរ The message that I bring to Israel is this សារដែលខ្ញុំនាំមកជូនអ៊ីស្រាអែលគឺថាអ្នកប្រហែលជាខ្លាំងល្មមអាចការពារខ្លួនឯងបានហើយតែដរាបណានៅមានអាមេរិកអ្នកមិនចាំបាច់ត្រូវធ្វើវាទេយើងនឹងឈរខាងអ្នកជានិច្ចលោក Blinken ថាលោកគ្រងជួបជាមួយមេដឹកនាំក្នុងតំបន់នេះដើម្បីព្យាយាមបង្ការការរៀលដាលអំពើហិង្សាដែលបានឆក់យកជីវិតមនុស្សយ៉ាងតិចអស់2800នាក់ហើយរាប់ទាំងសងខាងនិងដើម្បីព្យាយាមឲ្យក្រុមហាម៉ាស់ដោះលែងចំណាប់ខ្មាំងប្រមាណ150នាក់មកវិញFrom here, I'll go on to Jordan. ចេញពីនេះខ្ញុំនឹងបន្តទៅយូដានីដើម្បីជួបជាមួយព្រះមហាក្សត្រអាប់ឌុលឡានិងជួបជាមួយប្រធានាធិបតីប៉ាឡេស្ទីនលោកអាបាសប៉ុន្មានថ្ងៃបន្ទាប់ទៀតយើងនឹងជួបជាមួយមេដឹកនាំអារ៉ាប៊ីសាអូឌីតអេមីរ៉ាតអារ៉ាប់រួមអេស៊ីបនិងកាតាខណៈអ៊ីស្រាអែលបន្តវាយសង្គ្រប់លើក្រុងកាហ្សាតាមផ្លូវអាកាសលោក Blinken ថាលោកនឹងថ្នាក់ដឹកនាំអ៊ីស្រាអែលបានពិភាក្សាអំពីរបៀបដោះស្រាយតម្រូវការមនុស្សធម៌របស់អ្នករស់នៅកាហ្សាលោក Blinken ថាលោកក៏គ្រងលើកឡើងអំពីលទ្ធភាពបើកច្រកសុវត្ថិភាពឲ្យជនស៊ីវិលចេញពីកាហ្សានៅក្នុងជំនួបជាមួយមេដឹកនាំក្នុងតំបន់ក្នុងពេលប៉ុន្មានថ្ងៃទៀតអ៊ីស្រាអែលកំពុងប្រមូលផ្ដុំកម្លាំងដ៏មហិមារថក្រោះនិងអាវុធធុនធ្ងន់ផ្សេងទៀតជុំវិញដែនដីប៉ាឡេស្ទីនដែលខ្លួនត្រួតត្រាពេលដែលខ្លួនបន្តយុទ្ធនាការសងសឹកនឹងអ្វីដែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលហៅថាជាការវាយប្រហារសាហាវយង់ខ្នងដោយក្រុមហាម៉ាស់ពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA